like a bird on a tree. I'm just sitting here. I got time. Welcome to my English tutorial. សូមស្វាគមន៍មកកាន់ channel បង្រៀនភាសាអង់គ្លេសតាម online បាទជំរាបសួរប្រិយមិត្តទាំងឡាយបាទយើងបែកគ្នាពី3ថ្ងៃទាក់ទងទៅនឹងការបង្រៀនភាសាអង់គ្លេសតាម online នេះបាទហើយនៅក្នុងមេរៀនមុនយើងខ្ញុំបានបង្រៀនប្រិយមិត្តដល់មេរៀនទី5ថ្ងៃនេះយើងបន្តទៀតជាមួយនឹងមេរៀនទី6ដូច្នេះសូមអញ្ជើញប្រិយមិត្តតាមដានសិក្សាជាមួយខ្ញុំបាទដូចតទៅ A អក្សរ A apple ផ្លែប៉ោម This is ប្រែថានេះគឺជា This is an apple. This is an apple. This is an apple. ប្រែថានេះគឺជាផ្លែប៉ោមមួយ like ប្រែថាចូលចិត្ត I like apples. I like apples. I like apples. ប្រែថាខ្ញុំចូលចិត្តផ្លែប៉ោម B អក្សរ B book សៀវភៅ can ប្រែថាអាចឬក៏ចេះ C ប្រែថាឃើញ two ប្រែថាលេខ2 I can see two books. I can see two books. I can see two books. ប្រែថាខ្ញុំអាចឃើញសៀវភៅពីរក្បាល Give me ប្រែថាសូមឲ្យមកខ្ញុំ Give me a book. Give me a book. Give me a book. ប្រែថាសូមឲ្យសៀវភៅមកខ្ញុំបាទអរគុណច្រើនប្រិយមិត្តដែលបានតាមដានទស្សនាវីដេអូទី6របស់ខ្ញុំបាទហើយបាទនៅក្នុងម៉ោងក្រោយយើងនឹងជួបគ្នាជាមួយនឹងវីដេអូទី7បន្តឥឡូវនេះដល់ទីបញ្ចប់បាទខ្ញុំបាទសូមជម្រាបលាបាយ